គាត់គាត់កាត់តរូបគាត់កាត់តរូបគាត់មកជារូបខ្ញុំគាត់កាត់តរូបគាត់មកជា សួស្តីបងប្អូនអរគ្នាចាំមកកណ្ដាលគេស្អាតមែនសួស្តីបងប្អូនអរគ្នាថ្ងៃនេះខ្ញុំមកធ្វើវីដេអូមួយដែលជាវីដេអូដែលបងប្អូននៅក្នុង TikTok គាត់សំណពរឲ្យខ្ញុំធ្វើវីដេអូតាក់ទងជាមួយនឹងរបៀបកាត់តវីដេអូបងប្អូនភ្លោះដូចជាវីដេអូនេះអញ្ចឹងអូខេអញ្ចឹងថ្ងៃនេះខ្ញុំនឹងមកប្រាប់បងប្អូនពីកលឹះក្នុងការធ្វើអាហ្នឹងវាយ៉ាងម៉េចដើម្បីអាចឲ្យយើងកាត់តយ៉ាងបានវាស្រួលទេបងប្អូនណាវាស្រួលទេអូខេឥឡូវយើងនឹងចាប់ផ្ដើមទាំងអស់គ្នាកុំឲ្យខាតពេលយូរបាទហើយ Oh my god wow អូខេឥឡូវដំបូងហើយខ្ញុំត្រូវមកធ្វើថតមកកន្លែងមួយផ្នែកនេះមួយសិនដើម្បីទុកមួយផ្នែកនេះឲ្យម្នាក់ទៀតមកអង្គុយនិយាយចឹងដែរអូខេឥឡូវខ្ញុំនឹងចាប់ផ្ដើមយើងថតចឹងហើយកន្លែងយើងចាំខ្ញុំប្រាប់ក្រោយទៀតយើងត្រូវដាក់ចឹងសិនមកអូខេទៀតនិយាយសួស្តីបងប្អូនអរគ្នាថ្ងៃនេះខ្ញុំសូមណែនាំបងប្អូនខ្ញុំម្នាក់នេះជាបងប្អូនរបស់ខ្ញុំបាទនិយាយមកអូខេបាទអញ្ចឹងហើយបន្ទាប់ពីអញ្ចឹងហើយអូខេវីដេអូខ្ញុំចាប់ផ្ដើមបានមួយហើយអញ្ចឹងខ្ញុំត្រូវធ្វើខាងនោះទៀតប៉ុន្តែហាមដូរកាមេរ៉ាតើដូរកាមេរ៉ាប្លង់វាវានឹងខុសគ្នាវានឹងធ្វើឲ្យចេញរូបផ្សេងយើងត្រូវដាក់ប្លង់វាឲ្យឲ្យត្រង់ដូចគ្នាបើថតវគ្គនេះយើងដាក់អញ្ចឹងថតវគ្គក្រោយទៀតក៏យើងត្រូវដាក់អញ្ចឹងដែរដែរអូខេខ្ញុំមកថតមួយទៀតអូខេយើងដាក់ហ្នឹងដើម្បីឲ្យវាគេហៅថាពណ៌វាដូចគ្នាអាកុំឲ្យដូចគ្នាអូខេនេះហើយអីខ្ញុំមកថតម្នាក់ទៀតកុំឲ្យទៅប៉ះខាងនោះខាងនោះមានអ្នកអង្គុយហើយហើយអញ្ចឹងអូខេឥឡូវយើងចាប់ដើមបាទហ្នឹងហើយបាទសួស្តីបងប្អូនអរគ្នាហើយហើយយើងហើយមួយទៀតហើយអញ្ចឹងយើងអាចទៅថតមួយទៀតបានអាយើងមិនថតមួយទៀតគឺយើងហើយហើយណាយើងយកទៅកាត់តបានហើយអូខេទៅមើលយើងកាត់តដល់គ្នាហ្នឹងហើយបងប្អូនអរគ្នាឥឡូវយើងមកកាត់តហើយបងប្អូនកុំឆ្ងល់ថាក្នុងវីដេអូមួយនេះហើយអ្វីក៏ខ្ញុំនិយាយអូខេអូខេច្រើនម្លេះនិយាយទៅខ្ញុំក៏អត់ដឹងដែរអូពេលដែលខ្ញុំថតវីដេអូខ្ញុំយកចិត្តនិយាយអូខេអូខេអូខេខ្ញុំអត់ដឹងតើពេលមើលវីដេអូខ្លួនឯងមិនយល់ចុះមួយនេះនិយាយអូខេអូខេច្រើនយើងមកថតពីរបៀបធ្វើនេះបងប្អូនគ្នាហ្នឹងហើយអូខេអូខេទៀតអូខេឥឡូវទៀត What the fuck ហ្នឹងហើយដើម្បីកាត់វីដេអូបងប្អូនភ្លោះហ្នឹងដំបូងយើងត្រូវចូលទៅក្នុងកម្មវិធីមួយដែលកម្មវិធីហ្នឹងយើងហៅថា CapCut ឬក៏បងប្អូនអាចចូលទៅក្នុងកម្មវិធី KineMaster ក៏បានដែរប៉ុន្តែខ្ញុំមកបង្ហាញបងប្អូនគឺកម្មវិធី CapCut បងប្អូនអាចកាត់តាមរយៈកម្មវិធី CapCut បានហ្នឹងហើយយើងចូលទៅពេលដែលចូលទៅហ្នឹងបងប្អូនចាកន្លែងសញ្ញាបូកលើបាទបងប្អូនធ្លាប់ប្រើដឹងហើយបូកលើហ្នឹងយើងជ្រើសរើសវីដេអូដែលយើងត្រូវកាត់ហើយវីដេអូដែលខ្ញុំថតមិញហ្នឹងគឺខ្ញុំយកវាមកកាត់បងប្អូនអាចថតយល់ល្អបងប្អូនគួរតែថតអាវីដេអូដូចខ្ញុំប្រាប់មិញហ្នឹងបងប្អូនគួរតែថតអាវីដេអូតែคลิปមួយបានហើយប៉ុន្តែយើងថតពីរកន្លែងកន្លែងនោះកន្លែងមួយភៀងនោះមួយមួយភៀងនេះមួយដើម្បីធ្វើឲ្យវីដេអូហ្នឹងវាមានអាកន្លែងប្លង់វាហ្នឹងស្មើគ្នាពេលដែលយើងដូរយើងយកទូរស័ព្ទចុចម្ដងហើយម្ដងទៀតវាអាចនឹងដូរប្លង់ហ្នឹងវាកន្លែងណាយើងក៏បានអញ្ចឹងហើយយើងថតតាមវីដេអូមួយคลิปបានហើយប៉ុន្តែវាមានពីរប្លង់អាពីរពីរកន្លែងមនុស្សអង្គុយអង្គុយនេះម្ដងអង្គុយខាងនេះម្ដងដូចខ្ញុំធ្វើឲ្យមើលមុនអញ្ចឹងអូខេឥឡូវខ្ញុំអូខេទៀតអូខេអាហ្នឹងឥឡូវយើងយកវីដេអូខ្ញុំជ្រើសរើសខ្ញុំ add មកចឹងមកដូចខ្ញុំបង្ហាញហ្នឹងហ្នឹងហើយពេលដែលអញ្ចឹងហើយបងប្អូនទៅជ្រើសរើសវីដេអូដែលបងប្អូនត្រូវកាត់ហ្នឹងណាត្រូវកាត់ហ្នឹងអូខេនេះខ្ញុំកាត់វីដេអូខ្ញុំធ្វើហ្នឹងកាត់ឲ្យលុបចោលបងប្អូនតម្រឹមវីដេអូណាតម្រឹមវីដេអូឲ្យទៅតាមដែលបងប្អូនចង់យកវាធម្មតានេះខ្ញុំចង់យកធម្មនេះអូខេចង់យកធម្មហ្នឹងខ្ញុំកំណត់យកធម្មហ្នឹងហើយខ្ញុំទៅយកមកប្លង់ទៀតដែលប្លង់ដែលខ្ញុំអានេះខ្ញុំយកប៉ុណ្ណឹងបានហើយខ្ញុំលុបអានេះចោលខ្ញុំយកប្រវែងហ្នឹងបានហើយអូខេខ្ញុំយកតែប្លង់ប្រវែងហ្នឹងបានហើយហើយខ្ញុំទៅជ្រើសរើសដាក់អាកន្លែងយើងចុចអាកន្លែងមើលមកក្រោមនេះអាពីក្រោមគេដាក់ថា overlay នេះកន្លែងយើងអូសអាក្រោមនេះមកនេះអាកន្លែងនេះណាហ្នឹងគេដាក់ថា overlay ហ្នឹង overlay ហ្នឹង overlay ចុចកន្លែងហ្នឹងមកហើយយើងចុចសញ្ញាបុកហ្នឹងមកយើងទៅជ្រើសរើសអាវីដេអូដែលយើងត្រូវដាក់មួយភៀងទៀតណាមួយភៀងទៀតអូខេខ្ញុំជ្រើសរើសវីដេអូដដែលព្រោះខ្ញុំថតคลิปតែមួយដើម្បីយើងថតคลิปតែមួយអញ្ចឹងឥឡូវយើងសេរីវាឲ្យស្មើគ្នាហ្នឹងហ្នឹងហើយបានហើយខ្ញុំទៅជ្រើសរើសយកអាคลิปដែលខ្ញុំថតមួយភៀងទៀតអូយកមកអូខេនេះហ្នឹងហើយខ្ញុំយកមួយភៀងទៀតហ្នឹងហើយខ្ញុំចុច វាមកលុបវាហ្នឹងហើយចឹងហើយខ្ញុំតម្រង់វាស្មើគ្នាសិនយកវាដាក់ឲ្យវាស្មើគ្នាអាក្រោមនិងលើវាស្មើគ្នាចឹងមកបាទហើយខ្ញុំត្រូវកាត់អានេះចោលត្រឹមគ្នាលុបចោលហ្នឹងហើយខ្ញុំជឿជាក់ថាបងប្អូនមួយចំនួនគាត់ប្រកាសជាធ្លាប់បានប្រើ CapCut ហើយព្រោះឥឡូវ TikTok វាចឹងគឺគេប្រើ CapCut ដើម្បីកាត់តវីដេអូ OK បន្ទាប់ពីខ្ញុំជ្រើសរើសចឹងហើយយើងចុចតែក្រោមនេះចុចវីដេអូក្រោមអារូបអាក្រោមវីដេអូក្រោមហ្នឹងហើយយើងទៅរកពាក្យមួយដែលគេដាក់ថា mask mask OK នេះអាក្រោមនេះនេះអាកន្លែងកម្មវិធីហ្នឹងយើងអូមកគឺអាកន្លែងនេះយើងចុចលើហ្នឹងមកហើយយើងមើលមកទៀតអត់បើកអ៊ីនធឺណិតចឹងវាអត់ដើរយើងត្រូវបើកអ៊ីនធឺណិតកម្មវិធីហ្នឹងហ្នឹងហើយយើងជ្រើសយកបន្ទាប់ពីអញ្ចឹងហើយយើងជ្រើសយកអាកន្លែងនេះអាកន្លែងនេះហ្នឹងហើយយើងយកកន្លែងហ្នឹងមកហើយយើងអំបិលវាយើងដាក់ដៃពីរចឹងមកយើងអំបិល OK អំបិលវាទៅកន្លែងណាដែលមានអាចដាក់ទាំងចេញរូបទាំងពីរបាន OK ខ្ញុំអំបិលមកនេះឃើញអត់វាបានរូបបងប្អូនភ្លោះយើងអាចសេរីវីដេអូហ្នឹងបានចាំសេរីក្រោយទៀតខ្ញុំដាក់មកខាងហ្នឹងណាហើយខ្ញុំចុចអាកន្លែងនេះអាកន្លែងអាកន្លែងសញ្ញាព្រួយដូចសញ្ញាព្រួយហ្នឹងដើម្បីអាហ្នឹងវាស៊ីគ្នាបើយើងទាញវាមកវាស៊ីគ្នាមែនទេ OK នេះឃើញវាស៊ីគ្នាទេបើយើងអត់ទាញមកវាអត់សូវស៊ីគ្នាអញ្ចឹងយើងទាញដើម្បីឲ្យវាស៊ីគ្នាឲ្យវាប្រើស៊ីគ្នាទាញអញ្ចឹងហើយបងប្អូនមើលរូបភាពវាចាប់ផ្ដើមស៊ីគ្នាហើយវាសញ្ញាគ្រីមកវាចាប់ផ្ដើមស៊ីគ្នាប៉ុន្តែវាអត់ស៊ីគ្នាត្រង់អាមួយតូចអាមួយធំអញ្ចឹងយើងសេរីវាស្មើគ្នា OK បន្ទាប់ពីអញ្ចឹងហើយវាស្មើគ្នាហើយបងប្អូនឃើញអត់បាទវីដេអូចាប់ផ្ដើមស្មើគ្នាហើយនេះឃើញវាណាវាដូចបងប្អូនភ្លោះអញ្ចឹងយើងអាចអង្គុយខាត់ចូលគ្នាបន្តិចទៅដើម្បីឲ្យវាហ្នឹងគេហៅមានវាមានលក្ខណៈដូចពិតពិតតែម្ដងតែខ្ញុំថតអញ្ចឹងខ្ញុំពាក្យច្រើនខ្ញុំអង្គុយឲ្យរៀងចិត្តចិត្តគ្នាឬក៏ឲ្យចិត្តគ្នាកុំចិត្តគ្នាពេកតែចិត្តគ្នាពេកគឺអាហ្នឹងវារៀងព្រិលសងខាងបើយើងដាក់វាសញ្ញាព្រិលឲ្យវាស៊ីគ្នាវាអត់ស៊ីគ្នាទេឥឡូវវាបានវីដេអូហ្នឹងគឺបានហើយហើយបងប្អូនអាចនិយាយទៅយើងអាចចំណាំខ្លួនឯងបើចង់និយាយសួស្តីបងប្អូនអរគ្នាខ្ញុំមានចង់បង្ហាញបងប្អូនខ្ញុំម្នាក់អញ្ចឹងទៅយើងត្រូវកំណត់ពេលវេលាអ្នកខាងនោះត្រូវស្ដាប់អង្គុយស្ដាប់ទៅបាទហ្នឹងហើយអញ្ចឹងនិយាយទៅដូចឈួនអញ្ចឹងបាទហ្នឹងហើយឥឡូវខ្ញុំកាត់វីដេអូហ្នឹងស្រួលទេយើងហើយហើយបើសិនជាបងប្អូនអត់យល់អីបានអាច chat សួរខ្ញុំបាន Facebook ខ្ញុំខ្ញុំដាក់នៅក្នុង description ហើយវីដេអូហ្នឹងគឺមានតែប៉ុណ្្នឹងទេហើយបន្ទាប់ពីយើងធ្វើអញ្ចឹងហើយខ្ញុំបញ្យល់ម្ដងទៀតបើយើងធ្វើអញ្ចឹងហើយយើងវីដេអូហ្នឹងគឺហើយហើយបើយើងចង់យកវាចេញយើងចុចសញ្ញាព្រួយលើនេះយកចេញមកចូលនៅក្នុងទូរស័ព្ទយើងចុចសញ្ញាព្រួយលើហើយយើងហ្នឹងគឺយកចេញមកហើយណាហើយយើងចាំចុចសញ្ញា down ទៅប៉ុន្តែខ្ញុំយកអត់យកវាចេញទេបាទហ្នឹងហើយប៉ុន្ច្រើនវីដេអូហ្នឹងគឺមានតែប៉ុណ្្នឹងទេហើយសង្ឃឹមថាបងប្អូនអរគ្នាបើសិនជាអត់យល់អាច chat សួរខ្ញុំបានតាមរយៈ Facebook ខ្ញុំនៅក្នុង description ឬក៏ comment សួរទៅខ្ញុំនឹងប្រាប់ហើយហ្នឹងហើយវីដេអូយើងមានតែប៉ុណ្្នឹងទេសូមបងប្អូនអរគ្នាជួយចុច Subscribe Channel របស់ខ្ញុំម្នាក់មួយផងវីដេអូដើម្បីឲ្យ account របស់ខ្ញុំហ្នឹងវាឆាប់បាន 100k ឆាប់ឆាប់ OK ហ្នឹងហើយហ្នឹងហើយវីដេអូយើងមានតែប៉ុណ្្នឹងទេ OK OK ទៀត។